ធម្មជាតិពិតជាទៀងទាត់ណាស់មានថ្ងៃមានយប់មានប្រលប់មានប្រលឹមអ្នកប្រាជ្ញផ្នែក IT បានបំលែងធម្មជាតិមួយនេះមកជាលក្ខណៈ Digital ដែលបង្ហាញចេញដូចនៅក្នុង diagram មួយនេះគេហៅវាថា luminosity យើងនឹងយកវាមកជជែកគ្នាជាមួយបច្ចេកទេស Mask នៅ CG.Cafe Masterclass ក្នុងវគ្គគ្រប់យ៉ាងអំពី Mask មេរៀនត្រូវបានរៀបចំទៅតាម topic យ៉ាងច្បាស់លាស់និងលម្អិតទៅលើការប្រើប្រាស់ឧបករណ៍ដែលពាក់ព័ន្ធរួមជាមួយបច្ចេកទេសក៏ដូចជាដំណោះស្រាយបញ្ហាដែលជួបញឹកញាប់បំផុតមកបង្ហាញយើងនឹងចេញទៅមើលពិភពខាងក្រៅដើម្បីរៀនបំបែកក្បាច់ចេញពី artwork ប្រកបដោយភាពច្នៃប្រឌិតពីអ្នករចនាអាជីពទូទាំងពិភពលោកដើម្បីបណ្ដុះគំនិតគ្នាយើងឲ្យដឹងថាតើគេប្រើ mask មួយនេះច្រើនដល់កម្រិតណាហើយយើងក៏នឹងដឹងពីរបៀបយក mask ចេញចូលរវាង Photoshop និងកម្មវិធីដែលពាក់ព័ន្ធជាមួយនឹងវាផងដែរទាំងអស់នេះមានតែមួយគត់នៅ CG.Cafe Masterclass ចុះឈ្មោះថ្ងៃនេះអ្នកដែលមានចំណេះដឹងអំពី mask អាចយកទៅប្រើប្រាស់ពេញមួយជីវិត